ចាជំរាបសួរស្ដីអំពូមីងទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរចានេះគឺជាកម្រងវីដេអូដែលនៅខាងក្នុងដីរបស់អ្នកម្ដាយរបស់នាងខ្ញុំណាអំពូមីងចាគឺក្នុងដីរបស់អ្នកម្ដាយរបស់នាងខ្ញុំគាត់ដាំដើមខ្នោមិនមែនដើមខ្នោឯអំពូមីងចាគឺនាងខ្ញុំយល់ច្រឡំបន្តិចផ្លែនេះក៏ដូចជាផ្លែខ្នោដែរអញ្ចឹងណាអំពូមីងប៉ុន្តែគឺផ្លែចម្ប៉ាដកអំពូមីងចាគ្រាន់ថាវាតូចជាងផ្លែខ្នោបន្តិចហ្នឹងហើយអំពូមីងដើមនេះគឺដើមចម្ប៉ាដកអំពូមីងផ្លែគាត់នៅដីរបស់អ្នកម្ដាយរបស់នាងខ្ញុំគាត់ដាំដើមចម្ប៉ាដកហ្នឹងគឺបាន2ដើមអំពូមីងគឺផ្លែច្រើនណាស់អំពូមីងហើយម្ដើមគឺស្រោចតែម្ដងចាផ្លែច្រើនណាស់ពីគល់រហូតដល់ចុងមែកមួយណាក៏មានសិតតែផ្លែចម្ប៉ាដកដែរអំពូមីងចាគឺផ្លែចម្ប៉ាដកអញ្ចឹងហើយផ្លែគឺច្រើនប៉ុន្តែវាមិនល្អទាំងអស់ទេអំពូមីងផ្លែខ្លះទៅក៏មានសាច់ច្រើនផ្លែខ្លះទៅក៏មានអត់មានសាច់ក៏មានដែរអំពូមីងចាគឺផ្លែចម្ប៉ាដកវាតែប៉ុណ្្នឹងឯងអំពូមីងចាប៉ុន្តែគ្រាន់ថាស្រឡាញ់ថាផ្លែវាច្រើនណាអំពូមីងគឺច្រើនតែម្ដងផ្លែច្រើនណាស់គឺផ្លែចម្ប៉ាដកដើមចម្ប៉ាដកនេះហ៎អញ្ចឹងហើយនាងខ្ញុំក៏សូមឲ្យអំពូមីងពុកម៉ែបងប្អូនទស្សនានៅកម្រងវីដេអូរបស់នាងខ្ញុំដែលនាងខ្ញុំទៅថតនៅក្នុងដីដ៏តូចមួយរបស់អ្នកម្ដាយរបស់នាងខ្ញុំដែលគាត់ដាំចាពីសកម្មភាពរបស់នាងខ្ញុំដើរនៅក្នុងដីរបស់អ្នកម្ដាយរបស់នាងខ្ញុំនេះតើមានដើមអីខ្លះនៅក្នុងដីរបស់គាត់ដែលគាត់ដាក់ដាំដីដ៏តូចរបស់គាត់មួយនេះអំពូមីងចាទៅទស្សនាជាមួយនឹងនាងខ្ញុំទាំងអស់គ្នាអំពូមីងនាងខ្ញុំនឹងនាំអំពូមីងទៅឃើញនៅក្នុងចម្ការដ៏តូចនេះជាមួយនឹងនាងខ្ញុំអំពូមីងចាផ្លែល្អណាស់អំពូមីងហើយនៅតែមិនអស់ចិត្តថាគឺដើមចម្ប៉ាដក2ដើមដែលនៅនឹងក្នុងដីរបស់អ្នកម្ដាយរបស់នាងខ្ញុំនេះគឺផ្លែយកតែមែនតែនអំពូមីងចាគឺមេឃណាទូចហ្នឹងចង់អាយះមេឃមកហើយអំពូមីងហើយអំពូមីងឃើញក៏ដឹងដែរចាហើយបាននាងខ្ញុំក៏បានដើរបន្តបន្ទាប់មកទៀតគឺមានដើមទលឹងតឹងអំពូមីងចាដើមទលឹងតឹងនេះក៏ផ្លែច្រើនដែរគឺធ្វើម្ជូរស្លម្ជូរធាងក្តាតម្ជូរតកួននិយាយរួមទៅគឺបានឲ្យតែសម្លក្នុងថាពាក្យថាសម្លម្ជូរគឺស្លបានទាំងអស់អំពូមីងចាគឺផ្លែទលឹងតឹងនេះគឺស្លឆ្ងាញ់អំពូមីងចាគឺធ្វើម្ជូរដែលយើងយកទៅធ្វើសម្លណាអំពូមីងគឺឆ្ងាញ់ចុចក៏ឆ្ងាញ់ដែរអំពូមីងចាជាម្ជូរទលឹងតឹងចុចប៉ុន្តែបើយើងចុចញ៉ាំគឺយើងបេះយកតែផ្លែណាដែលតូចអញ្ចឹងបានញ៉ាំទៅអត់សូវជូរអញ្ចឹងណាអំពូមីងតែបើផ្លែធំគឺជូរវាទឹកច្រើនអញ្ចឹងណាអំពូមីងចាដើមទលឹងតឹងចាហើយពីបន្ទាប់ពីដើមទលឹងតឹងទៅគឺនាងខ្ញុំនឹងនាំអំពូមីងទៅទស្សនានៅដើមផ្លែក្រូចចាគឺក្រូចឆ្មាអំពូមីងចាហើយអ្នកម្ដាយរបស់នាងខ្ញុំនៅក្នុងដីរបស់គាត់ហ្នឹងគឺគាត់ក៏បានដាំជាស្លឹកគ្រៃចាជាស្លឹកគ្រៃអំពូមីងចាពួកអីកុំឲ្យដីទនេចោលអញ្ចឹងណាអំពូមីងដំណាំស្លឹកគ្រៃនេះថោកទេចាគឺថោកទេ1គីឡូតែប្រហែល100ទេអំពូមីងប៉ុន្តែជាកិច្ចការរបស់មនុស្សចាស់អញ្ចឹងហើយគាត់មិនចង់ឲ្យខ្លួនគាត់ទនេគាត់ក៏បានដាក់ដាំស្លឹកគ្រៃនឹងខ្លះអញ្ចឹងណាអំពូមីងចាដើម្បីកោះទៅយកទៅលក់ទៅវាបានថវិកាខ្លះអញ្ចឹងណាអំពូមីងសម្រាប់ចៅគាត់មានចៅក្នុងបន្ទុកគាត់នៅមើលចៅចំនួន2 3នាក់អំពូមីងចាព្រមទាំងកូនរបស់នាងខ្ញុំមួយដែរគឺ4នាក់ចារាល់ថ្ងៃនេះម៉ាក់របស់នាងខ្ញុំអ្នកម្ដាយរបស់នាងខ្ញុំគឺគាត់គ្រប់គ្រងចៅចំនួន4នាក់អំពូមីងចាចៅធំប៉ិនកូនរបស់នាងខ្ញុំវឌ្ឍនាហ្នឹង2
ចៅនៅតូចនោះពីរអំពូមីងចាគឺគាត់នៅមើលគ្រប់គ្រងចៅផងហើយនឹងគាត់ដូចថាគាត់ដាំដំណាំខ្លះដើម្បីបានថវិការាល់ថ្ងៃផងអំពូមីងចាហើយក្នុងខែនេះគឺខែវស្សាមេឃអាសាភ្លៀងអំពូមីងដល់ពេលអញ្ចឹងតលឹងខឹងក៏តលឹងតឹងក៏ផ្លែចប៉ាដកក៏ផ្លែក្រូចឆ្មាក៏ផ្លែស្លឹកគ្រៃក៏លាស់ល្អអញ្ចឹងណាអំពូមីងចាឥឡូវនេះគាត់កំពុងតែកាត់ស្លឹកគ្រៃដើម្បីយកទៅថ្លឹងគីឡូឲ្យគេចាលក់ឲ្យគេអញ្ចឹងហើយក្រូចឆ្មាក៏គាត់បានផលដែរគាត់ក៏បានបេះក្រូចឆ្មាដូចជាគល់ស្លឹកគ្រៃអញ្ចឹងទៅគាត់កោះលក់បដាគាត់ដាំថ្មីបដាអញ្ចឹងណាអំពូមីងចានៅក្នុងដីដ៏តូចមួយរបស់គាត់ហ្នឹងចាគាត់ធ្វើអាជីវកម្មរាល់ថ្ងៃអំពូមីងចាព្រោះអីខែនេះដូចនាងខ្ញុំមានប្រសាសន៍អញ្ចឹងខែភ្លៀងរាល់ថ្ងៃអញ្ចឹងផ្លែឈើដែលយើងមាននៅក្នុងដីរបស់យើងចាបងប្អូនមិញនេះនាងខ្ញុំបានផ្តិតយកជាកម្រងវីដេអូនៅក្នុងចំការរបស់អ្នកម្ដាយរបស់នាងខ្ញុំឥឡូវនេះនាងខ្ញុំបានមកដល់ផ្ទះវិញហើយក៏ធ្វើម្ហូបសម្រាប់ញ៉ាំបាយជាអាហារថ្ងៃត្រង់ដើម្បីជួបជុំគ្រួសារណាអំពូមីងចានាងខ្ញុំក៏សូមឲ្យអំពូមីងពុកម៉ែបងប្អូនតាមដានរាល់សកម្មភាពរបស់នាងខ្ញុំដូចតទៅដែរអំពូមីងចានាងខ្ញុំមានតកួនមានឆ្អឹងជ្រូកហើយនឹងមានគ្រឿងអំពូមីងចាឥឡូវនេះស្វាមីរបស់នាងខ្ញុំគឺគាត់កំពុងតែចាប់ផ្ដើមដំណើរការធ្វើសម្លនឹងហើយអំពូមីងចានាងខ្ញុំក៏សូមអរគុណច្រើនអំពូមីងដែលតែងតែតាមដានកម្រងវីដេអូរបស់នាងខ្ញុំចាអរគុណអំពូមីងฮะถ้ากระโดดโอ้nó tay gì nhỏ này tay gì vậy dài na lom chu khướng ở đại phun đại ta là cái đốm đúng khôngมันเป็นดงมาก่อนเนาะ mình vô một đông bia mòn màu có cho ai kì không cho dân cô với em lưนี่มันติดมั้ง
có súng ก็ต้องมีมัน ស្លមកជួគ្រឿងអត់ជួមិនឆ្ងាញ់ទោះបីជួធម្មតាជួបានឆ្ងាញ់ជួសែជួក៏បានឆ្ងាញ់ដែរជួគ្រឿងជួហើយអែមរៀងផ្អែមបន្តិចអញ្ចឹងដាក់ជួអែមនោះអានោះស្ករ có những vào lấy đào có mồm mà vậy មួយស្ករសមួយអំបិលពណ៌ខុសគ្នាតើ